នាទីពិភាក្សាអក្សរសិល្ប៍ណាទីណាជីបឋមទូលព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយគុប្រៃក្រាបថ្វាយបង្គំសម្តេចព្រះធេរានុធេរៈគ្រប់ព្រះអង្គទាំងអស់ដែលកំពុងតែព្រះសណ្ដាប់នៅសំឡេងវិទ្យុ FM 108 Solida Megahertz នៅក្នុងវារោឱកាសនេះនឹងក៏សូមចម្រើនពរសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកស្នេហាវិស័យអក្សរសាស្ត្រខ្មែរយើងនៅក្នុងកម្មវិធីទស្សនាទានអក្សរសាស្ត្រដែលរៀបចំដោយសមាគមត្រូវទ្រង់ការបោះពុម្ពនិងអប់រំនៅក្នុងថ្ងៃនេះក៏ដូចជាសប្តាហ៍សប្តងផងដែរគឺព្រះមហាប៉ែនវិបុលដែលជាអ្នករៀបចំនៅសមាគមត្រួតត្រងការបោះពុំនិងអប់រំក៏ជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីអសសិលនៅក្នុងនីតិអសសិលនៅក្នុងកម្មវិធីអសសាសជារៀងរាល់ថ្ងៃផងដែរតែដែលឡែកថ្ងៃនេះគឺព្រះមហាប៉ែនវិបុលមិនបាននិមន្តចូលរួមទេដោយសារតែព្រះអង្គមានកិច្ចរវល់ហើយក៏ដូចសពមួយដងកណាកុមចាស់ញាតិញោមស្រីប្រុសទាំងអស់បានព្រះសណ្ដាប់និងស្ដាប់នៅខ្សែរឿងមួយដ៏ពិរោះដែលឆ្លុះបញ្ចាំងពីសង្គមខ្មែរយើងកាលពីអតីតមកផងដែរក៏ដូចជានៅក្នុងបច្ចុប្បន្ននេះរឿងមាយើងក៏បានឆ្លុះបញ្ចាំងយ៉ាងល្អប្រពៃសម្រាប់សាវនជនក៏ដូចជាកូនខ្មែរទាំងអស់យកទៅបដិបត្តិតាមកវីនិពន្ធកាលពីសម័យដើមផងដែរបន្តិចទៀតកណាកូនចាស់ញាតិញោមស្រីប្រុសទាំងអស់នឹងបានព្រះសណ្ដាប់និងស្ដាប់រឿងមាយើងមកដល់វគ្គទី8ថាតើរឿងមាយើងនោះគេចង់ឆ្លុះបញ្ចាំងអំពីអ្វីដែរនៅក្នុងវគ្គទី8នេះកណាកូនចាស់ញាតិញោមស្រីប្រុសទាំងអស់អាចខលចូលតាមរយៈប្រព័ន្ធទូរស័ព្ទ3ខ្សែប្រសិនបើមានចំណាប់អារម្មណ៍នៅក្នុងការបញ្ចេញមតិយោបល់ទៅលើរឿងមាយើងនេះអាចទូរស័ព្ទចូលទៅតាមប្រព័ន្ធទូរស័ព្ទ3ខ្សែទី1 099 998 108 023 67 98 108និង010 21 1108កណ្ដាលកូនចាស់ញាតិញោមត្រីប្រុសទាំងអស់ក្រោយពេលដែលបានព្រះសណ្ដាប់និងស្ដាប់នៅរឿងមាយើងដែលឈានចូលមកដល់វគ្គទី8ដែលសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំបានរៀបចំជាវគ្គខ្លីៗដើម្បីស្ដាប់ហើយងាយយល់និងងាយបញ្ចេញមតិយោបល់ទៅលើរឿងនឹងថាតើរឿងនេះអ្នកនិពន្ធចង់ឆ្លុះបញ្ចាំងទៅលើការអប់រំអ្វីអញ្ចឹងកណ្ដាលកុំចាស់ញាតិញោមត្រីប្រុសទាំងអស់ចាំស្ដាប់និងព្រះសណ្ដាប់
នៅរឿងមាយើងនេះនៅកថាខណ្ឌទី8ដូចតទៅដែលមានសេចក្តីអត្ថន័យនោះយ៉ាងណាយើងនឹងបានបញ្ចេញមតិយោបល់ក្រោយពេលដែលរឿងនេះបានចប់នៅក្នុងនេះផងដែរណាចឹងសូមកណ្ណាគុំចាស់ស្ដាប់នៅរឿងមាយើងដូចតទៅចឹងនេះយើងប្រកាសមកផ្លៃទៅកាលណាឯងលឺទេវតាជជែកគ្នានោះតើគ្រាខាងណាដែលលោកបំរុងកាច់បំផាក់លើយើងក្រាបទូលទូលព្រះគុំជាខ្ញុំមិនបានលឺទេវតាបញ្ជាក់ថាទ្វារទិសណាទេសូមទ្រង់ជ្រាបអូអត់បានបញ្ជាក់ថាទ្វារខាងណាទេប្រកាសណាផ្លៃទៅយីបើអញ្ចឹងតើយើងចូលទ្វារតាមទិសខាងណាទៅទ្វារខាងកើតទេទេមិនកើតទេដូចជាមិនគ្រួទេពីព្រោះទ្វារខាងនេះជាទ្វារផ្លូវការផងច្បាស់ជាទេវតានៅចាំត្រង់នោះហើយនៅទៅសូមព្រះអង្គយាងតាមទ្វារខាងត្បូងវិញក្រាបទូលព្រោះទ្វារនេះសម្រាប់តែប្រជារាស្ត្រចេញចូលក្នុងពិធីបុណ្យទានប៉ុណ្ណោះមិនកើតទេមិនកើតទេមានយើងមិនកើតទេបើពួកទេវតាទាំងនោះមិនបានលើចាំមានយើងឯងទួលការបន្តយើងនោះច្បាស់ជាទេវតាទាំងនោះចាំនៅទ្វារខាងកើតមិនខានតែតែឡើងដល់ថាយើងដឹងខ្លួនទៅហើយមិនស្រួលទេមិនស្រួលទេមានយើងម្យ៉ាងម្យ៉ាងទៀតការពិបាកគឺត្រង់ដែលគេជាអ្នកព្យាបាទយើងគេមើលឃើញយើងហើយយើងចាត់វិធានការយ៉ាងណាយ៉ាងណាក៏គេឃើញច្បាស់ទាំងអស់តែហើយណាយើងមិនត្រូវអស់សង្ឃឹមទេព្រោះការអស់សង្ឃឹមនាំឲ្យយើងបាត់បង់វិចារណញាណល្អល្អអស់ដូច្នេះមានតែមធ្យោបាយមួយយ៉ាងទេមើលវាយើងអត់ណាស់នេះយើងធ្វើជាជីសេះពត់រកខ្លងទ្វារពីដូចជុំសិនតែនេះយើងត្រូវតាមក្រោយលោកឃើញយើងបត់ក្បាលសេះតម្រង់ខ្លងទ្វារឯងត្រូវជួយពីសេះពីខុសយ៉ាងខ្លាំងដើម្បីឲ្យវាបោះសម្រុកចូលយ៉ាងលឿនទៅមុខធ្វើអញ្ចឹងទោះជាខ្លងទ្វារនោះបាក់មកក៏យើងអាចគេចផុតពីគ្រោះថ្នាក់បានដែរស្ដាប់បានទេនេះយើងទទួលព្រះអង្គការរបស់ត្បូងមានយើងឯងជាមនុស្សល្អប្រសើរណាស់មានបានពិតជាឯងមានស្វាមីភក្តិចំពោះព្រះមហាសត្វមែនដើម្បីនឹងតបស្នងសងគុណឯងវិញយើងសូមប្រកាសម្ដងទៀតថាឯងមានសិទ្ធិពេញទីក្នុងការចិញ្ចោលក្នុងប្រសានយើងឲ្យបានប្រសើរយើងនឹងផ្ដល់មាសដល់ចៅឯងជាទីគាប់ចិត្តស្ដាប់បានទេចាំមានយើងព្រះកាណាថ្លៃពិសេសប៉ុន្តែគ្រោះថ្នាក់ពុំតន់ចប់សពគ្រប់នៅឡើយទេក្រាបទូលតាពុនវាបំរុងនឹងមកចឹកយើងក្នុងពេលយប់ឬថ្ងៃក្រាបទូលក្នុងពេលយប់ស្ងាត់សូមត្រង់ជ្រាបបើអញ្ចឹងចាំមានយើងឯងត្រឡប់ទៅផ្ទះវិញសិនចុះនឹងដល់យប់ឯងត្រូវត្រឡប់មកវិញភ្លាម
បើយើងអត់ទៅហ៊ានឲ្យទៀតយាមទៅក៏បានដែរតែយើងខ្លាចក្រែងគ្មានសេចក្តីខ្លះហាមដូចចៅឯងម្យ៉ាងទៀតយើងពុំចង់ឲ្យរឿងនេះបែកសុខសាយទៅណាបានទេដូច្នេះយើងផ្ញើសេចក្តីទុកចិត្តលើឯងទាំងស្រុងហើយក្នុងការប្រយុទ្ធជាមួយនឹងពស់នេះតើមានយើងយល់យ៉ាងម៉េចទៅវិញក្រាបទូលសត្រូវរបស់ព្រះមហាក្សត្រគឺជាសត្រូវរបស់ទូលព្រះមង្គមជាខ្ញុំដូច្នេះទូលព្រះមង្គមនឹងបញ្ចេញថ្វីដៃរបស់ទូលព្រះមង្គមជាខ្ញុំថ្វាយព្រះអង្គតតក្នុងរាត្រីនេះហើយក្រាបទូលចុះបើពស់នោះធំរហូតដល់ចៃឯងប្រយុទ្ធឈ្នះទេសូមទ្រង់ជ្រាបក្រុមឡងទូលីព្រះបាទធម្មតាមនុស្សអាក្រក់ទោះជាទេវតាក៏ដោយក៏មិនអាចប្រយុទ្ធឈ្នះយុទ្ធធរដែរក្រាបទូលបើទេវតានេះអាចឈ្នះបរមីរបស់ព្រះអង្គច្បាស់ជាអាចកំបាំងទាំងនេះមិនអាចលឺដល់ត្រចៀកទូលព្រះបង្គំជាខ្ញុំទេសូមទ្រង់ជ្រាបប្រសើរណាស់ចាមីយើងប្រសើរណាស់ទៅទៅទៅវិញចុះលុះចិត្តប្រលប់ត្រូវត្រឡប់មកកាន់វាងវិញភ្លាមឮទេចាមីយើងទូលព្រះបង្គំជាខ្ញុំសូមក្រាបបង្គំលាហ្នឹងហើយទៅចុះទៅចុះចាំមើលផ្លូវបងមិនទៅករណីកិច្ចដែលបងបានបំពេញនោះអូប្រសើរណាស់អូនតែមុននឹងរៀបរាប់រឿងត្រាវប្រាប់អូនបងសូមនាំយកទៅហារតីដ៏ល្អរបស់ព្រះមហាក្សត្រនៃយើងយកមកប្រាប់អូនសិនយ៉ាងដូចមិនទៅបងព្រះអង្គទ្រង់មានព្រះបន្ទូលថាឲ្យបងមកថ្លែងប្រាប់អូនពីការកោតសរសើរនិងព្រះអំណរគុណចំពោះគ្រឿងហូបអាហារដែលអូនបានរៀបចំថ្វាយអូនសប្បាយចិត្តណាស់បងមិនតបចប់ទេអូននៅរឿងមួយទៀតបើអូនលើភ្លាមអូនមុខជាសប្បាយចិត្តជាងនេះទៅទៀតរឿងអីទៅបងមិនក៏មិននិយាយអស់តែម្ដងទៅចូលចិត្តទៅនិយាយមិនអស់សេចក្ដីអញ្ចឹងអូនទេតាដែលជាអ្នកបង្រៀនបងឲ្យចេះប្រើមធ្យោបាយនេះចាស់អូនដឹងហើយតែសូមបងអធិប្បាយមកអូនចង់ស្ដាប់ណាមែនដូចជាស្រេកទឹកដល់ហើយមើលឲ្យសុំទឹកបន្តិចសិនបងឥឡូវចេះថែមថយពាក្យសម្ដីណាបាក់បងមិននិយាយទេអូនក៏មិនជូនទឹកបងវិសាដែរបងគ្រាន់តែកំ plaign បន្តិចដាក់អូននេតានឹងខឹងណាស់នឹងមើលទៅទេអូនអត់ខឹងនឹងបងទេតែអូនចង់ដឹងរឿងនោះជប់ហៅបងថាបងបងទៀតទៅព្រោះឥឡូវនេះបងឡើងងារមកក្រៅទៀតហើយងារជាអ្វីទៅបងងារនេះគឺរូបអូននេះហើយជាអ្នកបំពាក់ឲ្យបងហេតុអ្វីក៏អូនមិនដឹងបបាក់យល់ណាឥឡូវចេះតែផ្លែផ្កាអីច្រើនដល់ហើយខ្ញុំដឹងហើយថាបងមានងារជាប្តីខ្ញុំនេះជាងារដែលខ្ញុំផ្ដល់ឲ្យចុះងារមួយទៀតនោះគឺងារអ្វីទៅមិនមែនគ្រាន់តែជាប្តីប៉ុណ្ណោះទេព្រោះងារប្តីនេះជាងារក្នុងគ្រួសារយើងតែអូនបានផ្ដល់ងារថ្មីមួយទៀតឲ្យបងណាងារនេះពិតមែនតែព្រះមហាក្សត្រទ្រង់បានព្រះរាជទានមកដល់បងមែនតែនេះគឺជាលទ្ធផលនៃតែកម្មរបស់អូនចំពោះបងអូអញ្ចឹងទេគំនិតបងឥឡូវចេះជ្រៅណាស់អូនស្ទើរតែយល់មិនបានសោះនេះគឺជាវិភាគទាននៃជោគជតារាសីដែលអូនផ្ដល់ឲ្យបងដែរអូននេះហើយពិតជាមេដាភារយារបស់បងពិតប្រាកដណាស់គំនិតនិយាយពីគុណស្រ័យធ្វើអីបងតែខ្ញុំបងប្រាប់ពីងារស័ក្តិថ្មីរបស់បងសិនងារថ្មីនេះគឺព្រះអង្គព្រះរាជទានឲ្យហៅបងថាមានយើង
មីយើងនឹងហើយអូនអូងារនេះពីរោះណាបងចៅមីយើងចៅមីយើងប្តីសម្លាញ់ចិត្តអូនកុំអាសប្បាយអូននៅមានគ្រោះថ្នាក់មួយទៀតធំណាព្រោះវាជាអាយុជីវិតរបស់ជាតិយើងណារឿងអីតើបងប្រាប់អូនមកអូនបារម្ភណាប្រាប់មកមុនពេលដែលព្រះអង្គផ្ទំលើផ្លូវបងទ្រង់បានមានព្រះរាជបន្ទូលថានឹងព្រះរាជទានរឿងមួយយ៉ាងពិរោះដល់បងពេលនោះស្រាប់តែមានទេវតានាំគ្នាមកប្រជុំកុះកោនាចុងលោកខាចាំស្ដាប់ការនិទានរឿងមួយនេះលុះមកជួបជុំហើយព្រះអង្គក៏ផ្ទំលក់ទៅទេវតាខ្ញាល់ខ្លាំងណាស់ក៏នាំគ្នាសម្រេចថានឹងប្រោនទាទុះដល់ព្រះអង្គយ៉ាងខ្លាំងគឺទី1ត្រូវកាច់មែកឈើទម្លាក់មកលើព្រះអង្គបើមិនបានសម្រេចលើកទី2ត្រូវកាច់ខ្លងទ្វាររូបវាំងទម្លាក់លើព្រះអង្គទៀតឥឡូវព្រះអង្គបានគេចផុតពីគ្រោះថ្នាក់ទីលើកនេះដោយសារស្នាដៃបងយីទេវតាអីក៏ខុសខើមែនបងតែមិនមែនជាទេវតាទេព្រោះទេវតាមិនមែនមានប្រតិអីអាក្រក់ដល់ម្លឹងទេលោកធ្លាប់តែជួយសង្គ្រោះដល់អ្នករងទុក្ខវេទនាចុះហេតុអីក៏បែរជាមកធ្វើប្រតិយងក្នុងដូចនេះទៅវិញអូនដូចជាមិនជឿថាទេវតាទេបងក្រែងបីសាច់រាជភូតទេដកបីសាច់រាជភូតឬទេវតាបងក៏ដូចជាពិបាកថាណាតែសំខាន់ត្រង់ដែលថាតាមសងសឹកកំហឹងនោះអត់ត្រូវតែបានណាអូនគ្រោះថ្នាក់ពីកន្លែងផុតហើយនៅមួយកន្លែងទៀតធំជាលើកមុនទៅទៀតអូនតាមផ្ដាំទាប៉ុណ្្នឹងហើយនៅមិនទាន់អស់ចិត្តទៀតយងខ្នងណាស់ណាយប់នេះព្រះអង្គទ្រង់បញ្ជាឲ្យបងទៅយាមនៅក្នុងព្រះកាឡាបន្ទុំព្រោះទេវតាឬបិសាចនោះបានសម្រេចថាបើការសងសឹកពីលើកនេះពុំបានសម្រេចក្នុងយប់នេះនឹងក្លែងខ្លួនធ្វើជាពស់មកចឹកព្រះអង្គនៅក្នុងពេលនេះជាមិនខានអូហើយដូច្នេះហើយបានជាបងប្រាប់អូនថាបងបារម្ភណាស់ក្នុងកាតព្វកិច្ចដែលត្រូវបំពេញយប់នេះមិនអីទេបងអំពើយុត្តិធម៌តែតែមានជាចំណេះលើអំពើខុសខើចំណេះទៅបងជឿនឹងទុកចិត្តលើព្រះបដិការចុះយប់នេះបងមានជាចំណេះលើអំពើអយុត្តិធម៌មិនខានតែត្រូវបងចាប់កាន់បញ្ញាស្មារតីឲ្យរឹងតឹងឡើងគ្មានអ្វីមកកាច់បំបាក់ការប្រុងប្រយ័ត្នរបស់យើងបានទេកំបិតបច្ចៈរបស់បងអូនបានសម្លៀងទុកចិត្តស្អកុំថាឡើយត្រឹមតែពួកដ៏មានពឹសកាយសាហាវទោះបីតែថ្មក៏មិនអាចទប់ទល់នឹងមុខកំបិតនេះបានដែរគេបងភ័យខ្លាចក្រែងកាប់ទៅហើយមិនមុតទេអូនព្រោះអូនដឹងស្រាប់ហើយមួយរបស់ដែលមានសិលសាសធ្វើម្ដេចឡើយគេចាញ់កំបិតបច្ចៈធម្មតារបស់យើងទៅកើតត្រង់នេះហើយជាសេចក្តីព្រួយបារម្ភរបស់បងអូសិលសាសមន្តអាគមគាថាផ្សេងផ្សេងអាចមានអធិពលស័ក្តិបានលុះណាតែយកទៅប្រើក្នុងផ្លូវត្រូវផ្លូវល្អផ្លូវមនុស្សធម៌ជួបបើទៅយកមកប្រើក្នុងការព្យាបាលអ្នកដទៃដូចនេះអូនជឿថាការស័ក្តិនិងអធិពលនោះត្រូវរលាយក្រោមកម្មិតយុត្តិធម៌មិនខានទេចូលបងជឿនឹងទុកចិត្តលើទ្រឹស្ដីនៃធម្មជាតិទាំងនេះចុះបើពិតដូច្នេះមែនបងធូរក្នុងចិត្តណាអូនប៉ុន្តែសេចក្តីព្រួយបារម្ភខ្លាចមិនបានសម្រេចនៅតែសន្ធិដ្ឋលើខ្លួនបងជានិច្ចបងមានការព្រួយបារម្ភដូចនេះត្រូវណាព្រោះបើយើងធ្វើការអ្វីមួយដោយទុកចិត្តលើសមត្ថភាពរបស់យើងខ្លាំងពេកច្រើនតែជួបនឹងឧបសគ្គធំធំមិនខានតែបើយើងប្រុងប្រៀបទុកជាមុនដូចនេះមហន្តរាយដែលនឹងកើតឡើងទៅរលាយសាបសូន្យទៅវិញជាធម្មតាសម្ដីរបស់អូនប្រមាណម៉ាត់នេះដូចជាទឹកអមរិតអាចបង្កើនសេចក្តីក្លាហានរបស់បងថែមទៀតបានអូនក៏ព្រួយអីសោះកម្មិតយុត្តិធម៌របស់យើងនេះគឺទុះបំបែកអំពើយងខ្នងបានដោយជោគជ័យជាមិនខានដើម្បីនឹងដណ្ដើមយកជោគជ័យនេះបាន
បងមិនត្រូវធ្វើប្រហែសក្នុងធារកិច្ចនេះឯសោះពលគឺបងមិនដើរចោលកន្លែងការងារនេះមួយក៏មិនដើរខ្លួនឲ្យការងងុយទីជួនបងឯសោះដើម្បីជៀសវាងនឹងរឿងលងដំណេកនេះចូលបងកុំតម្រេតខ្លួនផ្អែកទៅលើកៅអីឬជញ្ជាំងប្រាសាទឲ្យសោះទោះជាងងុយយ៉ាងណាក៏ដោយត្រូវតែដើរចុះដើរឡើងជានិច្ចឲ្យភ្នែកសោតទៀតត្រូវតែក្រឡេកចុះឡើងលើវត្ថុដែលចំណាំទុកជាស្រេចឲ្យហើយឲ្យតែឃើញមានសភាពផ្លាច់ឃ្លៀងកុំញើតនៅបំរុងយាកំបាត់បំរុងកាយសោះតែជាពិសេសត្រូវពិនិត្យឲ្យច្បាស់ប្រយ័ត្នមានការភ័ន្តច្រឡំបងចាំនឹងភ្លេចទេពីបណ្ដាំរបស់អូននេះសូមអូនទុកចិត្តចុះនេះជារាត្រីរណោចផងភាពងឹតចាក់ផ្នែកគំយលមកគ្របដណ្ដប់ទីក្រុងពារាណសីទាំងមូលតែមានសភាពស្ងប់ស្ងាត់ផ្លែកខុសពីធម្មតាលើអាកាសវេសាដួងតារាបញ្ចេញកម្មរៈថ្មីប្រចាំហាក់ដូចជាចង់ជួយឲ្យវិរៈកិច្ចរបស់ចៅមាយើងប្រព្រឹត្តទៅបានដោយជោគជ័យមហាប្រសើរមួយសន្ទុះក្រោយមកសំឡេងដូរដំស្រីក្នុងព្រះបរមរាជវាំងក៏ស្ងាត់ជ្រងំក្នុងជំរៅរាត្រីដែរក្នុងប្រឡាតែបន្ទុំប្របាទព្រមទាត់នៅមានរៈថ្មីពីព្រឹសង្ឃោសំភើនៅឡើយមហាចៅមីនុកឯងនឹងឈរយាមក្នុងព្រះកាឡាមន្ទុំជាងចុះយើងងុយណាស់ហើយត្រូវកំភិតថាបើមានហេតុការអ្វីកើតឡើងឯងត្រូវតែត្រូវប្រកាសជាអសំភ្លាមគឺជានៅខាងក្រៅគឺនឹងរត់មកជួយឯងជាមិនខានឡើយបើតាសេចក្តីស្ងប់ស្ងៀមបំពេញចរៈកិច្ចនេះឲ្យបានសម្រេចដោយជោគជ័យចុះណាសូមព្រះអង្គគ្រប់ព្រួយប្រតិយសោះទូប្រពន្ធគុណជាខ្ញុំសូមធានារ៉ាប់រងថាឲ្យមានជោគជ័យមិនខានយើងទុកប្រតិយលោកអង្គសូមគោរពក្រោយពីបានព្រះសម្ដាប់និងស្ដាប់នៅសំឡេងរឿងមាយើងហើយគឺថានៅក្នុងខ្សែរឿងនេះដែលដល់វគ្គទី8ដែលឆ្លុះបញ្ចាំងអំពីទេវតាដែលតាមយាយីមកដល់ព្រះបាទព្រហ្មទត្តហើយក៏ដូចគ្នានោះផងដែរមាយើងគឺបានងារមួយពិសេសដែលដូរពីនាយមាណពមកជានាយមាយើងហើយក្រៅពីនោះទៀតគឺព្រះរាជាព្រះបាទព្រហ្មទត្តព្រះអង្គបានលើកមាយើងឲ្យក្លាយទៅជាមាយើងមានងារពិសេសថ្មីមួយទៀតគឺអាចចេញចូលនៅព្រះបរមរាជវាំងបានដោយណាសេរីគឺថាបានដោយគ្រប់ពេលទាំងអស់មិនចាំបាច់មានការអនុញ្ញាតពីព្រះរាជាឡើយយើងមើលថាសេចក្តីល្អដែលមានយើងបានប្រព្រឹត្តធ្វើគឺជាទង្វើមួយដែលមិនអាចកាត់ថ្លៃបានហ
ើយគឺជាទង្វើមួយដែលឆ្លុះបញ្ចាំងមកដល់សង្គមយើងទាំងមូលថាធ្វើល្អបានល្អគឺធ្វើអាក្រក់បានអាក្រក់គឺយើងមិនអាចប្រកែកថាធ្វើល្អមិនបានល្អឬក៏ថាធ្វើអាក្រក់បានលុយយ៉ាងណានោះគឺមិនសមស្របជាមួយនឹងទស្សនៈក៏ដូចជាពុទ្ធអវតារព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់សម្ដែងមកនោះទេអញ្ចឹងគឺជារឿងមួយដែលប្រិមត្តទាំងអស់គប្បីពិចារណារាល់ទង្វើល្អសម្បីតែមាយើងមិនបានសិក្សារៀនសូត្រគឺជាមនុស្សល្ងង់យ៉ាងណាក៏ដោយក៏ប៉ុន្តែដោយភាពស្មោះត្រង់សច្ចភាពបំរើដោយស្មោះស្ម័គ្រជាមួយនឹងចវាយនីនោះគឺជារឿងមួយដែលមិនអាចប្រកែកបាននៅក្នុងសេចក្តីល្អរបស់មាយើងដែលព្រះរាជាព្រះអង្គបានលើកតម្កើងមាយើងឲ្យក្លាយទៅជានាយពលមួយដ៏មានអំណាចក៏ដូចជាមានសក្តានុភាពនៅក្នុងព្រះបរមរាជវាំងនៅក្នុងនេះផងដែរយើងក៏សម្លឹងឃើញនៅក្នុងទង្វើល្អរបស់នាងគ្រប់លក្ខឬក៏ថាជាភរិយាដ៏ល្អរបស់នាងមាយើងតែតិនទៅនឹងពាក្យថាសំណាបយោងដីស្ត្រីយោងបរោះនៅក្នុងរឿងនេះគឺយើងឆ្លោះបញ្ចាំងអំពីសំណាបយោងដីស្ត្រីយោងបរោះគឺដោយសារតែមាយើងជាមនុស្សល្ងិតល្ងងមនុស្សល្ងងខ្លៅសំបីតែការចិញ្ចឹមជីវិតនៅជាមួយនឹងនារីខាត់លាក់ដុសប្រកបទៅដោយភាពលំបាកលំបិនយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅពេលដែលមកនៅជាមួយនឹងស្ត្រីគ្រប់លក្ខភរិយាក្រើយរបស់នាយសំពៅនោះយើងឃើញថាមានសភាពល្អហើយការមិនដឹងការល្ងិតល្ងងខ្លៅយ៉ាងណាប៉ុន្តែមាយើងត្រូវបានភរិយាជួយតម្រែតម្រង់ដឹកនាំស្វាមីឲ្យប្រព្រឹត្តតែអំពើល្អឆ្ពោះទៅរកផ្លូវត្រូវគឺមានសន្តិភាពក៏ដូចជាភាពសុខសាន្តនៅក្នុងសង្គមគ្រួសារនៅក្នុងនេះផងដែរពាក្យថាស្ត្រីយោងបរោះញាតិញោមស្រីប្រុសប្រិមិត្តទាំងឡាយគប្បីពិចារណានៅក្នុងការរស់នៅជាមួយគ្នាវភរិយាស្វាមីយើងគប្បីស្វែងយល់ចិត្តគ្នាទៅវិញទៅមកមិនមែនយើងប្រកាន់អ្នកនេះត្រូវអ្នកនោះត្រូវនោះទេប្រៀបដូចជានាងគ្រប់លក្ខដែលដឹងថាស្វាមីគឺមិនទាន់មានភាពល្អប្រសើរនៅក្នុងការចិញ្ចឹមជីវិតក៏ដូចជាការរស់នៅក្នុងសង្គមតែនាងគ្រប់លក្ខអាចទូមានព្រៀនប្រដៅអាចជួយដឹកនាំអាចជួយអប់រំឲ្យស្វាមីក្លាយទៅជាមនុស្សម្នាក់ចេះស្វែងយល់ចេះយល់ដឹងនៅក្នុងសង្គមដូចគេដែរនេះគឺជាបញ្ហាមួយដ៏ល្អពីព្រោះថាព្រះរាជសម្ភារព្រះអង្គបានសរសេរជាកំណាព្យទុកមកហើយដើម្បីផ្ដាំទៅដល់ភរិយាស្វាមីថានាយគង់ត្បិតនាយខ្លែងហាត្បិតខ្យល់នាយគង់ត្បិតពលអ្នកថែឲ្យសក់ប្រាប់គង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាភរិយាជាកន្លែងនេះគឺជាភរិយាដែលមិនឆ្កួតនិងលបែងភរិយាដែលមិនឆ្កួតនិងស្រាភរិយាដែលមិនឆ្កួតទៅនឹងរឿងប្រព្រឹត្តក្បត់ផិតនិងស្វាមីផងដែរគឺជាភរិយាដែលចេះទំនុកបម្រុងក៏ដូចជាការរៀបចំទុកដាក់នៅក្នុងផ្ទះពីព្រោះថាផ្ទះធំស្រណុកត្បិតភរិយាជាប្រសិនបើភរិយានឹងគាត់មិនមានការរៀបចំទុកដាក់នោះទេគេឲ្យឈ្មោះថាស្ត្រីកញ្ជើធ្លុះដូចជានៅក្នុងរឿងមាយើងនេះផងដែរអញ្ចឹងគឺជារឿងមួយដែលឆ្លុះបញ្ចាំងនៅក្នុងសង្គមយើងបច្ចុប្បន្នក៏ដូចជាពីអតីតមក
ឬក៏ឆ្លោះបញ្ចាំងទៅដល់ពេលអនាគតនេះផងដែរគឺយើងត្រូវសិក្សារៀនសូត្រហើយការរស់នៅជាមួយនឹងភរិយាស្វាមីនេះសំខាន់ណាស់រឿងបញ្ញាប្រសិនបើបញ្ញាមិនស្មើគ្នាទេយើងបន្ទោសគ្នាថាល្ងង់ចេះមួយល្ងង់ចុះមួយប្តីល្ងង់ឬក៏ភរិយាល្ងង់យើងមិនមានសន្តិភាពនៅក្នុងសង្គមគ្រួសារទេលុះណាតែយើងចេះតម្រែតម្រង់ប្រាប់ថាបើយើងធ្វើដូច្នេះគឺយើងមិនបានសុខនៅក្នុងសង្គមទេលុះណាតែយើងចេះកែតម្រូវទទួលស្គាល់ទទួលយកនៅទង្វើមួយចំនួនដែលយើងអាចទទួលយកបានទង្វើណាដែលភរិយាឬក៏ស្វាមីប្រព្រឹត្តមកវាមិនសមស្របមិនសមទឹកចិត្តមិនសមអធិស្ឋានរបស់ញាតិញោមស្រីប្រុសយ៉ាងណាយើងអាចប្រាប់បានថាឪវាឬម៉ែវាកាលណាបើយើងប្រព្រឹត្តយ៉ាងនេះមួយយ៉ាងនោះមួយយើងនឹងឈ្លោះគ្នាមិនខានហើយបើយើងឆ្លោះគ្នាយើងមើលមុខគ្នាមិនចាំកូនយើងឬក៏គ្រួសារយើងគឺរស់នៅជាមួយគ្នាមិនសុខទេហេតុដូច្នេះគឺយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យជីវិតរបស់យើងមានសុខសន្តិភាពនៅក្នុងសង្គមគ្រួសារកណ្ដាកូនចាស់ញាតិញោមស្រីប្រុសទាំងអស់គប្បីពិចារណាពីព្រោះថាជីវិតគ្រួសារមិនមែនជារឿងលេងសើចទេវាគឺជាមាគ៌ាមួយដែលយើងដើរស្របគ្នារវាងមនុស្សពីរនាក់គឺភរិយានិងស្វាមីជាមួយគ្នានោះដែរយើងនឹងមានកូនចៅជាច្រើនទៀតដើម្បីនឹងថែរក្សាពួកគាត់កាលបើយើងមានទំនាស់ទាស់គ្នានៅក្នុងក្រុមគ្រួសារកូនចៅគឺមិនបានល្អអញ្ចឹងសង្គមគ្រួសារយើងក៏មិនបានល្អដែរពីព្រោះថាយើងប្រឹងសពថ្ងៃគឺដើម្បីកូនចៅរបស់យើងកាលណាបើយើងប្រឹងរាល់ថ្ងៃហើយកូនចៅរបស់យើងប្រព្រឹត្តមិនល្អសង្គមគ្រួសារយើងប្រព្រឹត្តមិនល្អសង្គមមិនទទួលស្គាល់បង្កចលាចលនៅក្នុងសង្គមទៀតនោះគឺជារឿងមួយដែលថាយើងរស់ដើម្បីតែរស់មិនរស់ដើម្បីសេចក្តីល្អផងនោះទៅផងទេឥឡូវនេតិចូលមកដល់នេតិបញ្ចប់ណាទូលព្រះបង្គំខ្ញុំករណាណាក៏សូមផ្ញើសារនេះណាទៅដល់ញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកមានភរិយាស្វាមីណាគប្បីរស់នៅជាមួយគ្នាប្រកបទៅដោយសុខសន្តិភាពយកបញ្ញាស្មារតីដើម្បីមកដោះស្រាយនៅក្នុងសង្គមគ្រួសាររបស់យើងណាដើម្បីឲ្យសង្គមគ្រួសាររស់ទៅប្រកបទៅដោយសុខសន្តិភាពណាពេលនេះទូលព្រះបង្គំខ្ញុំកណាក៏សូមខន្តីនិងអភ័យទោសទៅដល់កណាគុំចាស់ញាតិញោមស្រីប្រុសទាំងអស់ក្រែងលោមានកំហុសខុសឆ្គងដោយអចេតនាណាមួយទូលព្រះបង្គំខ្ញុំកណាក៏សូមអធិស្ឋាននិងទទួលការរិះគន់កែតម្រូវណាជារៀងរាល់ថ្ងៃតាមរយៈវិទ្យុ FM 108 MHz ណានេតិអសរសាស្ត្រដែលរៀបចំដោយសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំនៅក្នុងកម្មវិធីទស្សនាទានអសរសាស្ត្រនេតិទស្សនាទាននេតិអសរសិលដែលទូលព្រះបង្គំខ្ញុំកណាបានរៀបចំក្នុងវេលាឱកាសនេះក៏ខិតចូលមកដល់ទីបញ្ចប់ទូលព្រះបង្គំខ្ញុំកណាភិក្ខុសុខធម្មភាសីសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា